ថាគ្មានឈ្មោះអីទេឈ្មោះទេបើគុំក្អកបាត់អត់អញទុំមកជាប់ហេថាយើងគុំឲ្យក្អកមកឈ្មោះដូចថាក្អកណាស់អកកានអាចារ្យឈ្មោះកានធ្ងន់គុំអល់ឡើងឈ្មោះអេហូបេតជំរាបសួរអំអងជំរាបសួរអូអរផេតអូនអូផេតជួយពិនិត្យពុកខ្ញុំគាត់មិញក្អកតិចគាត់ឃើញផេតគាត់ក្អកខ្លាំងមកដូចថាគាត់ខ្លាចឆ្លងអាជំងឺស្អីគេហ្នឹងគាត់ព្រៃគាត់ដកដង្ហើមអូជំងឺវារោគថ្មីហ្នឹងមែនហ្នឹងហើយគាត់នេះទុំក្អកមិញលឿនអាមុនក្អកយឺតមួយមួយតាអឺបើតាមមើលទៅដូចអត់សូវមានអីទេអ៊ំកុំប្រឹងក្អកពេកតែប្រឹងក្អកពេកអាចឈឺកកុំប្រឹងក្អកហ្នឹងកុំប្រឹងក្អកអ៊ំអញ្ចឹងខ្ញុំសុំវាស់កម្ដៅតិចអូយក្ដៅខ្លាំងអូយដល់ឡើងជាក់មកដល់ហើយផ្សែងជក់នេះមកដល់ហើយក្ដៅមិញទេកម្ដៅធម្មតាអ៊ំអូយធម្មតាដល់ហ្នឹងទេក្នុងខ្លួនអញឆេះឆេះថ្លើមហ៎អមមានហៀសបោអីហ៎មានទេអត់មានហៀទេអើយទាំងអត់ឥឡូវអូននោះហៀទាំងធុងអូចឹងមើលចឹងគាត់ឈឺកធម្មតាហើយគ្រាន់តែផ្ដាសាយធម្មតាអុយមែនទេឈឺធ្ងន់ណាស់អត់ទេអមគ្រាន់តែផ្ដាសាយធម្មតាទេចាំញុំផ្សំថ្នាំនៅខាងមុខហើយយកមកជូនអមណាអត់ទេជួយដាក់ស្រោមមកផ្លៅមកដេក2ថ្ងៃមកអមមានជំងឺអីចឹងគឺខាងប៉ែតគេអត់ហ៊ានដាក់ឲ្យណានេះឆ្លប់ខ្លួនឯងដែរបើពេកឲ្យសម្រាប់ផ្ទះលេខតាមជាងនៅខំចង់ដេកមែនតែយើងគ្មានកន្លែងដេកមែនចេះជាងអញដែលឈឺម៉េចចាំបងអាចជួយគាត់ទៅផ្ទះបានណាបាទសម្រាប់នៅផ្ទះបានចាផ្សំតាមអរគុណបងអរគុណអរគុណទេទេដេកដេកពេកដេកដេកផ្ទះអត់មានផ្ទះដេកទេចុះអញចង់ដេកពេកអមមានឈឺអីខ្លួនឆ្ងល់ណាស់ណាយរោមមើលណាយរោមពេកឯពេកពេលអីគួរស្អាតស្អាតម៉េះជំរាបសួរអ៊ំពេលអីបាញ់ឆ្នាំមកញុំដាក់ខ្ញុំធ្វើឲ្យបេះដូងខ្ញុំគឺតោកគឺហឹងពេលអីដាក់ស្នែងខ្ញុំម៉ែខ្ញុំនឹកពេលអីម៉េះអាកូនយ៉ាងណៃវាយល់ចិត្តអីទៀតអាឈឺប៉ុណ្ណឹងហើយវាអត់អាចនិយាយទេអឺភីហើយមកណាចៅអឺហើយមកពីណាខ្ញុំមកពីផ្ទះខ្ញុំតាមកឡើងលើមើលវ៉ៃសួយតាមត្រៃដល់ថ្ងៃបានរៀនដែររៀនទៅតាមើលជួយគិតអញតិចមើលអរុបធីណាអញបានទៅដេកពេតបើចង់ដេកពេតរត់ចូលឡានដែររត់ចូលឡានរត់ចូលឡានអាចចាប់ប្រាំងទាន់ងប់អេអញដឹកឃើញហើយអាឃ្លៀចនេះជួយអញអាចៅហេណ៎ហែងវាយអញមកភោងហ្នឹងជីវិតឯងប្រហែលឯងដូចដើកចូលភ្លើងអញ្ចឹងអត់ធ្ងន់ណាចៅបាទបាទអូយអូយតាបាយគេតាបាយតាទៅពេតពេតពេតទៅពេតអីតាបាយប៉ុណ្ណឹងគ្រាន់តែដល់គេដេកហើយគេឲ្យមកវិញហីមិនដេកទេបាយបាយប៉ុណ្ណឹងឯងមិនដេកទៀតបាក់ជើងណាបាក់ជើងដើរមកវិញឲ្យរួចឯងឲ្យដេកហ្នឹងឯងអឺអាក្មេងល្អអានេះគួរល្អមែនហើយមកតែជើងអោខ្លាំងណាបាទតាណាណាបាទមកពេកបងបានជួបអូនហើយអាបាយតាម៉ៃអើយបានសម្រេចហើយពេកអើយបងបានជួបអូនហើយកូនជួយអញកូនអត់អើយជួយឲ្យបាក់ជើងបែកវាលហើយកូនអើយកូនកូនយកអញទៅពេកលឿនណោយកអញទៅពេកហើយហើយអ៊ុយគូជុលអញកូនអើយគូជុលគូអណាគេអត់ដឹងទេអីជុលមួយគូមែនបាត់បាយក្បាលអើយគូជុលកូនអើយអ្នកបាយក្បាលមិនអាចគូជុលអើក្បាលក្បាលអូច្រឡំអាក្លៀចវាយអាក្លៀចវាយកូនអើយមែនព្រោះតែអាខ្មៃនឹងសុខឲ្យលេងគ្រឹងញៀនណាមកនេះអត់ទេអញឲ្យវាយហ៎អា
វាវាយអញកានអីក្មេងយកអញទៅពេលរឿងទៅមិនចាប់អាគ្រីតហូចទៅចាប់នេះឯងក្មេងវាដឹងអីព្រះអើបាក់ជុំតិចហើយបាក់ហើយនេះជួយអាចទៅពេលរៀនកូនទៅពេលទៅយកកៅឲ្យច្រើនមកប៉ុណ្ណេះមិនក៏ដេកពេល2ឆ្នាំដែរនេះចាំមើលសួរពេលទេសិនអើអត់ទេយកកៅហើយមកអូនឥឡូវងើបមកបងបានជួបអូនហើយអូនេះកូនយកអាចទៅពេលតាឆ្ងល់អើនៅសង្ងំអាឃ្លីបៃឡើងបាក់ជើងអាយឆ្ងល់ទៅនិយាយរឿងហ្នឹងអត់ដែរដែរហៅពេលមកអូនដែរអូនៅណាបងអ្នកអូនណាគុំបើលើគុំបើអើយឲ្យខ្ញុំគាត់ស្លាប់ឡើងហើយអើយបងអ្នកអូនណាអើយពេលបាទចុះពុនខ្ញុំអូនស្រីពេលណាដូរតុំដូរផ្សេងបាទអីណាដូរកន្លែងផ្សេងអីចុះអត់មានពេលផ្សេងទៀតទេញ៉ាំខ្ញុំហ្នឹងហើយពេលអីរឹសពេលមិនអូអក្រេនអញនេះពេលអញទៅផ្ទះដាក់បាយស៊ីហេអញអ្នកឈឺអីអ្នកបាក់ឈឺអីអត់អីនេះពេលជួយជួយមិនិតកូនខ្ញុំផងខ្ញុំប៉ះនេះលៀបប្រេងកាឡាជាតែអញហឺអញអត់ឃើញមុខពេលអញលមូលចង់ឈឺក្ពះអូយមកពេលឡងហើយទៅមិនដេកទេអូវិញបាក់ជើងបាក់ក្បាលមិននៅពេលទេផិតខ្ញុំអត់មានឈឺអីទេហ៎ខ្ញុំមានឈឺអីទេមិនឃើញអីរត់បាត់អស់យ៉ាងទៅ